បងប្អូនមកស្ដាប់ទាំងអស់គ្នាថាលោកពូចេមសុកគាត់ប្រតិកម្មអ្វីខ្លះទៅលើប្តីអ្នកស្រីចងច័ន្ទចង់ដឹងមកចូលស្ដាប់ទាំងអស់គ្នាហើយពេលដែលបងប្អូនស្ដាប់ហើយជួយទម្លាក់ comment ឲ្យម្នាក់មួយផងថាតើគាត់និយាយត្រឹមត្រូវឬក៏អត់អោះចូលស្ដាប់ទាំងអស់គ្នាសង្គមបាទអ្នកឯងស្គាល់ហ៊ុនសែនអ្នកឯងមានបញ្ហាហ៊ុនសែនជួយបើអ្នកឯងជាប្រជាពលរដ្ឋដែលហ៊ុនសែនត្រូវឆ្លើយតបបំរើសេវាកម្មចំពោះអ្នកឯងហ៊ុនសែនមើលរំលងត្រង់នេះខ្ញុំបន្ទោសបងប្រុសខ្ញុំផ្កាយព្រឹកបន្តិចថាបងឯងអយុត្តិធម៌ណាបើបងឯងជួយប្តីនាងចនច័ន្ទអីចនច័ន្ទលក្ខិណាចុះខ្មែរដតីទៀតដែលជាពាក់លុយគេឲ្យគេប្តឹងយកឡើងនោះមិនក៏បងឯងមិនដោះស្រាយបងឯងទៅដោះស្រាយអាមួយហ្នឹងបងឯងជាមេដឹកនាំរបស់អាមួយហ្នឹងហើយក៏ជាមេដឹកនាំរបស់ប្រទេសទាំងមូលរឿងដីធ្លីក៏អញ្ចឹងរឿងផ្ទះខ្យល់ក៏អញ្ចឹងបងឯងការពារអាឡេណាវ៉ាត្រាហើយចុះបងឯងមិនក៏មិនការពារអាបរិយស្អុយដតីទៀតទៅអាបរិយដែលលក់ផ្ទះខ្យល់ដតីទៀតទៅមិនការពារអស់ទៅឥឡូវនេះបងឯងទៅការពារប្តីមីចនច័ន្ទណាបើបងឯងការពារប្តីមីចនច័ន្ទឲ្យចុះរាជខ្មែរដតីដែលជាពាក់លុយគេឲ្យសងធនាគារអត់បានមិនក៏មិនណាមិនក៏បងឯងមិនជួយផងបងឯងសំដែងសេចក្តីអយុត្តិធម៌ពីលើមកហើយបងឯងចេះថាបងឯងនឹងបៃតាសន្តិភាពប្រជាជនខ្មែរជាពាក់លុយគេធនាគារដេញតាមរឹបអូសយកសាងហៅឡើងតុលាការបងឯងមិនក៏មិនដោះស្រាយអ្នកដែលទិញផ្ទះបានខ្យល់អត់បានផ្ទះបងឯងមិនក៏មិនដោះស្រាយគេបងឯងទៅដោះស្រាយឲ្យប្តីមីចនច័ន្ទបងឯងដោះស្រាយឲ្យអាឡេណាវ៉ាត្រាបងឯងជាមេដឹកនាំរបស់ពួកវាពីរនាក់អីបងឯងមេដឹកនាំប្រទេសទាំងមូលហើយបងឯងមិនចង់ឲ្យគេរិះគន់បងឯងធ្វើឲ្យវាយុត្តិធម៌បន្តិចមើលខ្ញុំមិនចង់និយាយទេប៉ុន្តែដូចជាពេកនឹងជាឯងស្អីទេទៅដោះស្រាយអាមនុស្សមានលុយចាយគ្នាអត់លុយចាយជាពាក់លុយធនាគារមិនជួយដោះស្រាយគ្នាទេបានថាហើយបងឯងចង់ឲ្យគេស្រឡាញ់បងឯងហើយប្រទេសគេស្រឡាញ់ប៉ុន្តែបងឯងយកចិត្តទុកដាក់តែគ្នាបងឯងជាមេដឹកនាំអាពីរនាក់ហ្នឹងឯងមេដឹកនាំប្តីមីចនច័ន្ទហ្នឹងហើយនឹងមេដឹកនាំអាឡេណាវ៉ាត្រាហ្នឹងហើយក៏មេដឹកនាំខ្មែរទាំងមូលអំពើអយុត្តិធម៌បងឯងអត់ដោះស្រាយទេសូម្បីតែមួយឈ្មោះលេងច័ន្ទណានោះចឹងចាប់វាយូរហើយណាប៉ុន្តែមេរបស់វាមីនឹងវាល្ងងទេមីនឹងគាត់ទៅបោកភូតគេថ្នាក់ក្រោមចុះអាមេធំណៃណាហើយចុះអារឿងចាប់អាក្រុមឆបោកលុយកាក់ស្អីCIW អីនោះដល់ណាហើយអត់មានទេហើយឲ្យចំមែនតើគឺអា scammer ហ្នឹងអាក្រុម scammer ហ្នឹងដល់ណាហើយបងឯងអត់ដោះស្រាយបញ្ហាហ្នឹងទេហើយបងឯងទៅដោះស្រាយឲ្យប្តីមីចនច័ន្ទមានដាច់បាយហើយនៅប្រជាជនអត់មានលុយជាពាក់ធនាគារឲ្យដាច់បាយបងឯងអត់ដោះស្រាយទេអស់ផ្ទះអស់សម្បែងអត់មានផ្ទះនៅបងឯងអត់ដោះស្រាយទេមនុស្សអត់មានដីនៅអត់មានទីតាំងនៅរកជួលដីគេនៅមិនបានបងឯងមិនដោះស្រាយទេបងឯងដោះស្រាយឲ្យតែគ្នាបងឯងហើយបងឯងជាមេដឹកនាំអាពីរនាក់ហ្នឹងឯងបងឯងមេដឹកនាំប្រទេសទាំងមូលហើយដល់គេរិះគន់ទៅបងឯងថាគេរិះគន់អយុត្តិធម៌បងឯងផ្ដោតសេចក្តីអយុត្តិធម៌ឲ្យប្រទេសជាតិរឿងអីដែលបងឯងពួកមីអស់ហ្នឹងវាដើរលេងសบายហឺហាវាជាពាក់លុយគេក៏វាអត់មានដាច់បាយដែរអូយបងឯងប្រញាប់ទៅដោះស្រាយឲ្យវាណាបើបងឯងប្រកែដោះស្រាយឲ្យមនុស្សដែលមានបញ្ហាលឿនដូចដោះស្រាយឲ្យប្តីមីចនច័ន្ទនោះងាប់បាត់ហើយហួបងឯងកាន់ជើងតែគ្នាឯងអញ្ចឹងហើយបងឯងថាឲ្យប្រជាជនមានសន្តិភាពគ្នាវេទនាបងឯងអត់ដោះស្រាយបងឯងទៅដោះស្រាយឲ្យតែគ្នាបងឯងណាការដឹកនាំរបស់បងឯងនឹងហើយអយុត្តិធម៌អញ្ចឹងហើយបើអយុត្តិធម៌អញ្ចឹងគ្មានថ្ងៃបានសុខទេបងឯងនៅតែស្រែកឡូឡាតាមមីក្រូហ្វូនដដែលពីព្រោះអីពីព្រោះបងឯងដឹងថាប្រជាជនអត់សុខបងឯងថាសន្តិភាពខ្ញុំជាស្ថាបនិកសន្តិភាពកុំតាបានខ្ញុំនេះទីបំផុតអត់បងឯងដោះស្រាយឲ្យតែគ្នាបងឯងអត់ដោះស្រាយឲ្យប្រជារាស្ត្រដែលចាប់ពាក់លុយគេគ្នាមានលុយឯណាអញ្ចឹងបានថាអយុត្តិធម៌ណាស់លោកអើយមនុស្សមានបាយស៊ីដើរកាច់រៀងតាម TikTok គ្រាន់តែវាចាប់ពាក់លុយគេស្ដាច់ផែនដីប្រមុខរដ្ឋស្ដីទីចេញដោះស្រាយមនុស្សលក់ផ្ទះខ្យល់ដូចអាឡេណាវ៉ាត្រាបងឯងចេញដោះស្រាយឲ្យវាភ្លាមអូវាទាល់លុយវាបង្វិលលុយមិនបានចេះពួកវាមាន access ទៅប្លង់ដីអីសពគ្រប់រហូតដល់ដីត្រឡប់2ត្រឡប់3ត្រឡប់ក៏បងឯងមិនដោះស្រាយដែរតែបងឯងទៅដោះស្រាយឲ្យសិតតែមនុស្សអត់ដាច់បាយអាមនុស្សដែលចង់ដាច់បាយនេះមិនដោះស្រាយទេហើយបងឯងថាបងឯងដឹកនាំប្រទេសល្អតែគ្នាបងឯងមិនអាណិតគេផង
ខ្ញុំនិយាយតែប៉ុណ្្នឹងមិននិយាយជាក់ចេញទេខ្ញុំគ្មានទៅនេះប៉ុណ្ណាដូចពេកដូចជាយុទ្ធធរឲ្យមីប្តីមីចនចាន់នឹងលឿនម៉េះគ្នាបងឯងដោះស្រាយឲ្យភ្លាមប្រជាជនខ្មែរមានបញ្ហាបងឯងពង្រើកន្តើយបងឯងដោះស្រាយឲ្យគ្រប់គ្នាទៅគេស្រឡាញ់បងឯងទាំងអស់គ្នាមានតែ2នាក់ហ្នឹងឯងស្រឡាញ់បងឯងមានតែលេងណាវ៉ាត្រាឲ្យប្តីមីចនចាន់ហ្នឹងស្រឡាញ់បងឯងអ្នកដតីគេវេទនាមិនដោះស្រាយឲ្យគេផងខ្ញុំមិនថាខ្ញុំតែចង់និយាយទេដូចពេក កុំភ្លេចទម្លាក់ comment ឲ្យម្នាក់មួយផងណាបងប្អូន